របៀបកាត់ profit បាទនៅពេលដែលយើងជាប់ buy ហើយនឹង sell ជាមួយគ្នាតើយើងត្រូវកាត់បែបណា OK ឥឡូវខ្ញុំនឹងចេញវីដេអូប្រាប់អាវីដេអូមុនគឺខ្ញុំមកប្រាប់តែពីរបៀបកាត់ម្ដងទាំងអស់ចឹងឥឡូវខ្ញុំមកប្រាប់ពីរបៀបកាត់ពីរផ្សេងគ្នាចឹងណា OK បាទឥឡូវបើសិនជាគ្នាយើងជាប់អញ្ចេះបាទគឺយើងជាប់ buy ផង sell ផងបាទគឺគ្នាយើងអត់ដឹងកាត់ឡើយណាបាទឥឡូវយើងមើលតាមខ្ញុំបាទឥឡូវខ្ញុំទុកឲ្យវាចំណេញ2ខាត2សិន OK ឲ្យវាដើរសិនទៅនាង OK បាទឥឡូវនេះវាចំណេញមួយឥឡូវខ្ញុំប្រាប់បាទនេះបាទកន្លែងនេះបាទឥឡូវគេនេះគឺ close all បាទគឺបានន័យថាគឺយើងដាក់លើគេហ្នឹងគឺ close ទាំងអស់បាទអាទី2បាទកតាគេនេះគឺ close អាណាដែលមាន profit ចឹងណាអាទី3គឺ close អាណាដែលចាញ់ណាដែលខាតចឹងទៅបាទឥឡូវខ្ញុំមក close អាចំណេញខ្ញុំខ្ញុំ close កតាគេ OK បាទគឺឃើញហើយគ្នាបាទគឺវា close អាណាដែលចំណេញចឹងណាឥឡូវគឺវា close ចំណេញបាត់ហើយបាទគឺវានៅខាតចឹងកន្លែងហ្នឹងគឺយើងត្រូវដឹងដែរចឹងណា OK ហើយវីដេអូក៏មានតែប៉ុណ្ណឹងទេនាងបាទជួបគ្នាវីដេអូក្រោយទៀត OK កុំភ្លេច join channel Telegram ដល់បង។